មិននឹកស្មានថាសង្សារខ្ញុំជួបរឿងហ្នឹងឯងបងប្អូនអើយថ្ងៃហ្នឹងសង្សារខ្ញុំអត់បានញ៉ាំបាយដល់ពេលមកថតរឿងមានណាខ្យល់កស្លាប់បងប្អូនអើយពេលហ្នឹងខ្ញុំភ័យខ្លាំងបងប្អូនអើយធ្វើអីក៏ត្រូវដែរហើយបងប្អូនទាំងអស់គ្នាបើចង់ជួបរឿងបែបហ្នឹងបងប្អូនណាមុនទៅធ្វើការអីបងប្អូនណាកុំភ្លេចញ៉ាំបាយផងហើយសំខាន់ណាពេលសង្សារខ្ញុំស្លាប់បានមានអ្នកជឿបងប្អូនអើយគេស្មានសង្សារខ្ញុំធ្វើលេងមុនដំបូងក៏ខ្ញុំគិតថាសង្សារខ្ញុំធ្វើលេងដែរខ្ញុំឆ្ងល់ថាវាមិនដែរណាសោយដល់ថ្នាក់ហ្នឹងដល់ពេលសង្សារខ្ញុំតុនខ្លួនពេកតែបានខ្ញុំដឹងបងប្អូនអើយបានសវេសបាហោភេងកលាហោអីហើយក្នុងវីដេអូហ្នឹងខ្ញុំអរគុណក្បឿនណាបងប្អូនអើយក្បឿនណាគឺស្អប់សង្សារខ្ញុំចឹងឯងប៉ុន្តែពេលសង្សារខ្ញុំស្លាប់ក្បឿនណាមកមើលខ្លាំងជាងគេហ្មងទោះបីក្បឿនណាវាឆ្លោះគ្នាពិតមែនប៉ុន្តែវាស្រឡាញ់គ្នាក្នុងក្រុមការងារបងប្អូនអើយមនុស្សក្បឿនណាក៏វាល្អដែរតែគ្រាន់តែវាពេលខ្លះវាសាំពេកឥឡូវខ្ញុំឈប់និយាយពីរឿងក្បឿនណាបងប្អូនឥឡូវខ្ញុំសួរបងប្អូនទាំងអស់គ្នាមួយបងប្អូនទាំងអស់គ្នាដែលធ្វើការស្លាប់ចឹងអត់អាហ្នឹងមកពីមូលហេតុអីគេខ្លះបងប្អូនខ្ញុំអត់ដឹងទេនេះដោយសារខ្ញុំដែរស្លាប់សោះហ្មងតែពេលហ្នឹងសង្សារខ្ញុំក៏បានប្រាប់ដែរថាវិលមុខខ្លាំងហើយខ្ញុំថាអត់អីអូនថតរឿងចប់សិនដល់ពេលហើយមានណាស្លាប់បាទវីដេអូនេះខ្ញុំផុសឲ្យបងប្អូនមើលក៏ចង់បញ្ជាក់ប្រាប់ថាយើងកុំធ្វើការដល់លើកម្លាំងកំណត់យើងបងប្អូនយើងធ្វើបានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅបងប្អូនអើយយើងបាច់បខំពេកទេបខំពេកក៏វាចំណេញដែរបងប្អូនពេលដែលយើងធ្លាក់ខ្លួនឈឺមានតែយើងខាតលើសដើមសង្សារខ្ញុំតែប៉ុណ្ណឹងឈឺយ៉ាងហោចណាក៏3 4ថ្ងៃដែរអញ្ចឹងបងប្អូនទាំងអស់គ្នាជួយ comment ជូនពរឲ្យសង្សារខ្ញុំឆាប់ជាម្នាក់មួយមកបងប្អូនឲ្យសង្សារខ្ញុំមើល comment ហើយសង្សារខ្ញុំមានកម្លាំងចិត្តថតវិញអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងឯងបងប្អូនបងប្អូន មួយញ៉ាំឲ្យដែរ អូជិតដល់ហើយ សង្សារខ្ញុំផ្ទះក្បឿនបែកមាត់សមអត់បងប្អូនដោយសារតែ challenge ហ្នឹងខ្ញុំត្រូវលេងមួយសង្សារខ្ញុំតែក្បឿនណាអ្នកមករត់ចូលមកលេងបងប្អូនក្បឿនណាវាជួយចិត្តធ្វើគេវាយហ្មង បងប្អូនទាំងអស់គ្នាថ្ងៃនេះកន្ទុយមាន challenge លេងទៀតហើយ លេងគេទុយ ឲ្យប្រជាញ៉ាំនំនេះពីអ្នកសង្សារឲ្យ100000 អូលេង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 មក ញ៉ាំតែទៅមាត់ក៏ប្រកាន់ដែរណា ដឹងហើយអី តោះឥឡូវបាត់បាត់បាត់នេះกันលេងសាបាត់នេះជួយបាត់បានហើយជួយបាត់តោះបាត់ទៅចូល ទៅស្អី ទៅស្អីចូលហាក់ចូលតែញ៉ាំចូលញ៉ាំមកឯងអាមួយញ៉ាំមកឯងដែរ អូជិតដល់ហើយអើជួយឲ្យមាត់បឿនចេះស្វិតណា មិនណាមិនខើចង់ គេលេងស្វិតដែរ បានគុំនិយាយពីថា challenge ទេ គេលេង challenge ហើយ challenge ជ្រុលពេក បងលេង challenge មិនថាលេងមួយណៃតែក្បឿនរត់ចូល អាជាអាជានាំទៅទៅលេង ជួយចេះមកនិយាយទៀតដែរ ជួយជួយ ហ្នឹងមានអ្នកដើមហ្នឹងហើយជួយជួយចិត្តឲ្យសង្សារខឹងមិន គុំនិយាយពីថា challenge challenge គេទេបងថាលេងខ្លួនឯងតែបឿនរត់ចូល ការនេះឲ្យដឹងការនេះ ចេះវាយបឿន ការ វាយ នេះ បឿនតែបឿនដាក់ទួលបឿនណាដើមដើមមិនអញអាគេមិនចង់លេងមួយមកលេង យកលេងសើចសិនណាខំថឹងណាឲ្យគាត់មិនឡើង យកលេងសើច មានខ្ញុំយកឲ្យម៉ាក់ខ្ញុំឃើញខ្ញុំភ្នែកមានអារម្មណ៍ខ្ញុំចង់សើចវិញណៃយល់អត់ មកធ្វើមួយទៀតហ្មងណា ទេគេចង់សើចទេដើមដើមលេងបឿនជួយសង្សារផ្ទះវិញ តែមកឯង អញថាជាកុំលេងកុំលេងតែលេងមកដាក់ប្តី អឺលេងលេងមុខគ្នាតែខ្ញុំលេងមួយសង្សារខ្ញុំ តែ ទេ សួរមេសាពួកក្បឿននេះ ចុះឯងបឿនទៅស្លាប់សង្សារដិតដែរអើហើយចិត្តរងណា អូយបងប្រនេះជ្រុលពេកបងមាត់បាក់មាត់ចឹង អើគេគូគ្នាទៅចិត្ត បងមិនចង់ប៉ះមាត់ទេណាពើមាត់ទៅយ៉ាងណា ពើម ខំថែមដាក់ខ្លួនលេងលេងថែម ហើយជួយឲ្យខ្ញុំលេងនេះ អញមិនដឹងអញថាកុំលេងកុំលេងសួរសា ហើយមកធ្វើនិយាយយល់ល្អទេ តែមកឯងក៏ចឹងដែរបាយមកអូននឹងទេមើលមានផែងរូបរាងខុសគ្នាណាស់ហើយមកឯងធ្វើមិនខេង ហើយគាត់ឆ្នៃអាណាមើលឃើញនិយាយនិយាយឡាក់ឡាក់មិន បងជីចរិតឡើង មានដែរ ហើយអាជាមិនថាមាត់ក្បឿនទៀត អូមិនរវែងដែរខ្ញុំឃើញខ្ញុំពេកតន់ណាអូ ចាក់គ្នាវា គាត់ចាស់គាត់ឯងខ្ញុំតក់ចាំឲ្យ មកគេឲ្យបងមិនបឿនដាក់ខ ឡើងដែរឲ្យស្មើភាពគ្នាញ៉ាំមួយក្នុងតាំងឯងវិញ បងញ៉ាំមួយណៃវិញ អូយខ្ញុំពើម អាតែញ៉ា ប៉ះ ំ គេហើយមកប៉ះខ្ញុំមិនដឹង ដល់បងជូតមាត់ចេញហើយ ពើម នេះ អឺ ឥឡូវអីនំនេះលេងតទៅខ្ញុំចេញ បងជប់លេង លេងតទៅ ការនេះមិនចាក់ដាច់អាស៊ី ការងារនេះវាជ្រុលពេកយល់អត់